ជំរាបសួរលោកអ្នកនាងដែលកំពុងស្ដាប់ព័ត៌មានរបស់ រួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទញឹមសុខុនសូមជូនព័ត៌មានពិសាក្នុងកិច្ចពិភាក្សាមួយនៅថ្ងៃអង្គារនេះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលប្រកាសថានឹងលក់លំនៅឋាននៅក្នុងតម្លៃទាបជាង 30,000 ដុល្លារដើម្បីឲ្យប្រជាពលរដ្ឋអាចរស់នៅដោយងាយស្រួលនៅក្នុងទីក្រុងបានយ៉ាងណាក៏ដោយអង្គការសង្គមស៊ីវិលលើកឡើងថាប្រាក់ 30,000 ដុល្លារនោះគឺថ្លៃណាស់ព្រោះថាប្រជាពលរដ្ឋខ្មែរក្រីក្រស្ថិតនៅក្នុងបន្ទាត់ក្រីក្រមិនមានលទ្ធភាពរកលុយ 30,000 ដុល្លារមកទិញយុទីរីកាបន្ថែមដោយលោកពេជ្រចម្រុង សំរុំសម្រាប់ប្រជាពលរដ្ឋដោយថាផ្ទះមួយមានតម្លៃទាបជាង 30,000 ដុល្លារលោកមានប្រសាសន៍ថាមន្ត្រីរាជការក្រុមគ្រូបង្រៀននិងពលរដ្ឋមានចំណូលទាបនិងអាចទទួលយកលំនៅឋាននេះតាមរយៈការបង់រំលោះប្រចាំខែដើម្បីជំរុញនិងគាំទ្រដល់ការអភិវឌ្ឍលំនៅឋានគ្រប់សក្តិកសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បាននិងកំពុងសហការជាមួយនឹងក្រុមហ៊ុន World ប្រធានអង្គការរុកនេះអះអាងថាតាមរបាយការណ៍ឆ្នាំ 2006មានពលរដ្ឋប្រមាណ14,000នាក់កំពុងរស់នៅខ្វះលំនៅឋានសមរម្យក្នុងសហគមន៍ជាង 500កន្លែងប៉ុន្តែលោកថារដ្ឋាភិបាលបានច្រានចោលរបាយការណ៍នេះដោយថាចំនួនប្រជាពលរដ្ឋដូច្នេះសម្លៃទាបជាង 30,000នេះខ្ញុំគិតថាវាជាតម្លៃមួយខ្ពស់សម្រាប់ពួកគាត់ណាអញ្ចឹងបើសិនយើងបានដប់ 20 30 សិបអ្នកនៃមហាសាធិធំៗនៅលើភពលោកមកចូលរួមអភិវឌ្ឍលំនៅឋានអញ្ចឹងខ្ញុំគ
ជាកតាចម្បងមួយទាញទម្លាក់ប្រជាប្រិយភាពបកកណ្ដាលអំណាចបើរដ្ឋាភិបាលមិនព្យាយាមរកដំណោះស្រាយបញ្ចប់ចំនួនបញ្ហានេះមុនការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2026ម្ដងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី28ខែមិថុនាក្រុមការងារពិសេសសិទ្ធិលំនៅឋានបានកត់សម្គាល់ថាសហគមន៍មានចំនួនដីធ្លីនៅរាជធានីភ្នំពេញចំនួន34មួយក្នុងនោះមាន23សហគមន៍បានបោះឆ្នោតទម្លាក់ចៅសង្កាត់របស់គណៈបកកណ្ដាលអំណាចនិងមានតែ8សហគមន៍ទេដ
បន្ថែមលើសេចក្តីថ្លែងការណ៍នេះមន្ត្រីព័ត៌មាននិងច្បាប់របស់ក្រមការងារពិសេសសិទ្ធិលំនៅឋានលោកស្រីសុភ័ក្រលើកឡើងថាសហគមន៍ដែលព្រមទទួលយកការសន្យាជាបណ្ដោះអាសន្នមុនការបោះឆ្នោតឃុំសង្កាត់លោកថាពួកគេនឹងមិនបោះឆ្នោតគាំទ្រគណៈបកកណ្ដាលណៃទេបើដំណោះស្រាយមន្ត្រីធ្វើឡើងនៅមុនការបោះឆ្នោតជាតិចូលមកដល់នៅឆ្នាំ2028ខាងមុខនេះ បតាមលោកស្រីសុភ័ក្របំណាងចៅសង្កាត់មួយចំនួនក្នុងរាជធានីភ្នំពេញដែលមានបញ្ហាដីធ្លីហើយពួកគេនៅបន្តជាប់ឆ្នោតនោះលោកថាដោយសារតែការដោះស្រាយរបស់អាជ្ញាធរអាចឲ្យប្រវត្តិទទួលយកបានគ្មានការបណ្តេញចេញទាំងបង្ខំដូចជាអ្នករស់នៅឬអគារបុរីក្នុងសង្កាត់ទន្លេបាសាជាដើមអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាលោកសុកអេសានលើកឡើងថាជាគោលការណ៍របស់គណៈបកបានជំរុញករណីនេះក៏ប៉ុន្តែលោកថាបញ្ហាដែលនៅអូបន្លាយដោយថាអាជ្ញាធរ
โยกโครงการฉบับโยกโครงการเจ้าสไลด์โยมอนุวัตโดยเชียร์บริจาคลายจังดอกกิจเตียนเจียไอจิซาทาเลยนะนะไอเนี่ยเราประกาศชนะไอมันในยูไฮที่ชนะนาดอกชนะนาอะไรมีไอจิซาไอเนี่ยโดยครูซาทำไมโจมอปลาอะไรครูซาทำไมถึงมอนึงแบบมีไอจิซาไอฉลาดดอกอะไรก็ไอจิซาไปออกมีนผ่านกี่ฉันจะดอกไซมันเจ๋งนี่เรื่องมันแมนมอไปเลยเนี่ยดอกไซที่เชียร์มอไปเลยเลื่อนเนี่ยได้ประโยชน์ดอกไซไปออกไอจิซาไปผ่านกี่ดำไปเชียร์ สำอางเอาตัวบานในจำในแต่ครูตัวบานนู้นเป็นเจ้าเนี่ยเรียนปัญหาชั้นการปีการบอชนอดคมสังกัดชนะปีปอนด์ปีกันหน้าป่าปีจีนการปีเชียบานกันกับดำในใจสังกัดถึงอ้อขนงเรียนจีนพนมเป็นก็ปัญไตในชนะปีปอนด์ปีนี้คณะปะการดำในใจสังกัดอ้อจำนวน50ปีเตยคณะป่าประช่างขนงจำนำมารอยปรามสังกัดในเรียนจีนพนมเป็น លោកនាយកសាធិទីមិត្រីតេតិនតំណែងតំណងកម្ពុជាវៀតណាមនៅវិញយើងដឹងថាកាលពីថ្មីថ្មីនេះប្រធានរដ្ឋសភាកម្ពុជាបានទៅទស្សនកិច្ចនៅប្រទេសវៀតណាមនៅក្នុងជំនួបរវាងមេដឹកនាំប្រទេសទាំងពីរភាគីវៀតណាមបានស្នើឲ្យរដ្ឋាភិបាលកម្ពុជាចាត់វិធានការបញ្ហាសន្តិសុខនៅតាមព្រំដែនឲ្យបានម៉ត់ចត់ និងស្នើកុំឲ្យក្រុមអាមិត្តឬក៏អ្នកទី3ណាមួយប្រើប្រាស់ទឹកដីកម្ពុជាប្រឆាំងនឹងវៀតណាម ក៏ប៉ុន្តែនៅពីនយោបាយយល់ថាការស្នើរបស់វៀតណាមមិនសមស្របចំពោះស្ថានភាពនយោបាយនៅកម្ពុជាបច្ចុប្បន្ននេះរីកាបន្ថែមដោយកញ្ញាខាន់លក្ខណា នាយករដ្ឋមន្ត្រីវៀតណាមជំរុញយុទ្ធថ្មីទៀនឲ្យរដ្ឋាភិបាលកម្ពុជាជួយទប់ស្កាត់កុំឲ្យមានភាគីណាមួយប្រើប្រាស់ទឹកដីនៃប្រទេសកម្ពុជាទៅប្រឆាំងនឹងប្រទេសវៀតណាមនេះបើតាមសេចក្តីប្រកាសព័ត៌មានស្តីពីលទ្ធផលដំណើរទស្សនកិច្ចរបស់ប្រធានរដ្ឋសភាកម្ពុជាលោកហេងសំរិននៅប្រទេសវៀតណាមកាលពីពេលថ្មីៗនេះក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី26មីនាឆ្នាំ2007បន្ថែមថាក្នុងជំនួបរវាងលោកហេ
ដែលមានការប្រកាសព័ត៌មានបន្តថាវៀតណាមចម្រុញឲ្យបោះបង្គោលព្រំដែនដែលនៅមិនទាន់ឯកភាពសេចក្តីប្រកាសព័ត៌មានបន្តថាវៀតណាមជំរុញឲ្យបោះបង្គោលព្រំដែនដែលនៅមិនទាន់ឯកភាពត្រូវចរចាគ្នាដើម្បីបោះបញ្ចប់ក្នុងពេលឆាប់ៗនេះអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីមានប្រសាសន៍ថាការស្នើរបស់វៀតណាមមិនមែនសំដៅទៅលើគណៈបកសង្គ្រោះជាតិនោះទេដោយគណៈបកប្រឆាំងមិនមានឥទ្ធិពលទៅគម្រាមកំហែងមរណភាពទឹកដីប្រទេសវៀតណាមនោះទេ ប្រទេសប្រឆាំងជាមួយសម្រាប់ថាវិបាលវៀតណាមហ្នឹងដែរយើងឃើញមានប្រភពទីអាចជាចលនាផ្នែកកម្មពុជាក្រោមមួយហើយមួយទៀតអាចជាចលនាប្រកបរបស់វៀតណាមសេរីអីដែលយើងតែងតែលើកថាមានវៀតណាមសេរីមកប្រទេសកម្ពុជាហ្នឹងអីអានេះជារឿងមួយដែលថាមានការធ្វើបារម្ភពិសេសគឺប្រកាសថាយើងវៀតណាមសេរីគឺវៀតណាមកំពុងហ្នឹងបាទអញ្ចឹងសម្រាប់ថាវៀតណាមគឺមានការធ្វើបារម្ភទៅលើប្រទេសហ្នឹងអាចធ្វើទៅរកការបែងចែកទឹកដីជាទីយ៉ាង
ដែលស្នើឲ្យកម្ពុជាជួយការពារពលរដ្ឋវៀតណាមនិងបញ្ហាព្រំដែនក៏ប៉ុន្តែសម្រាប់កម្ពុជាវិញមិនដែលស្នើអ្វីទៅប្រទេសវៀតណាមឡើយ
ចំណែកអ្នកវិភាគនយោបាយវ័យក្មេងលោកឆាំមន្តថេតយល់ថាការស្នើរបស់វៀតណាមមិនអោយមានភាគីទី3ប្រើប្រាស់ទឹកដីកម្ពុជាដើម្បីប្រឆាំងវៀតណាមនោះលោកយល់ថាមិនសមស្របចំពោះស្ថានភាពបច្ចុប្បន្ននេះទេខ្ញុំគឺអត់យល់ដែរមិនដឹងថាមានក្រុមទី3ទី4ណាដែលគេគិតមើលឃើញថាជាក្រុមដែលប្រឆាំងជាមួយនឹងវៀតណាមណាគឺគាត់គិតថាអាចក្រុមប្រឆាំងតែក្រុមប្រឆាំងជាពលរដ្ឋខ្មែរគាត់មានកាតព្វកិច្ចដើម្បីធ្វើការងារដើម្បីតត
ខ្ញុំក៏អត់យល់ដែរថាគេធ្វើនឹងដឹងថាផលអីយើងអត់ដឹងដែរណាក្នុងពិធីរំលឹកខូបលើកទី63នៃការបាត់បង់ទឹកដីកម្ពុជាក្រោមមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិព្រះអង្គម្ចាស់ស៊ីសវត្ថធម្មកោមានព្រះរាជបន្ទូលនៅចំពោះមុខបុរាណនិងព្រះសង្ឃថានឹងទាមទារទឹកដីកម្ពុជាក្រោមពីប្រទេសវៀតណាមមកវិញបើគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោតនៅឆ្នាំ2018ខាងមុខនេះខ្ញុំខណ្ឌលក្ខណៈ បាទលោកនេះសាជាទីមេត្រីអង្គការអន្តរជាតិមួយដែលធ្វើការតាក់ទងទៅនឹងសិទ្ធិមនុស្សមានមូលដ្ឋាននៅសហភាពអឺរ៉ុបបានទាមទារឲ្យដោះលែងអ្នកការពារសិទ្ធិមនុស្សរបស់សមាគមអាតហុកបន្ទាប់ពីលោកនីសុខាឌូសន្លប់នៅក្នុងពន្ធនាគារព្រៃសរលិខិតអំពីវនីយការពីម្សិលមិញអង្គការអន្តរជាតិមួយនោះបានបង្ហាញពីការព្រួយបារម្ភចំពោះការធ្លាក់ចុះនៃសុខភាពរបស់លោកនីសុខានិងជំរុញឲ្យអាជ្ញាធរកម្ពុជាទម្លាក់ការចាប់ប្រកាន់ទាំងអស់
ដោយសន្តិភាពនិងស្របច្បាប់នៅក្នុងការការពារសិទ្ធិមនុស្សនៅកម្ពុជា កាលពីថ្ងៃទី13ខែមិថុនាឆ្នាំ2007លោកនីសុខាជាប្រធានផ្នែកស៊ើបអង្កេតនៅសមាគមអាតហុកបានដួលសន្លប់នៅពន្ធនាគារព្រៃសរខណៈដែលស្ថានភាពសុខភាពរបស់លោកកាន់តែធ្លាក់ចុះ មន្ត្រីការពារសិទ្ធិមនុស្សអង្គការអាតហុកបួនរូបរួមទាំងមន្ត្រីគយជបមេនតិតគឺលោកនីចរិយាត្រូវបានអង្គភាពប្រចាំអំពើពុករលួយចាប់ខ្លួនកាលពីចុងខែសីហាឆ្នាំ2006ខណៈដែលស្ថានភាពនយោបាយកំពុងតែឡើងកម្ដៅ អ្នកទាំងប្រាំរូបនោះត្រូវបានឃុំខ្លួនបណ្ដោះអាសន្នជាមួយឆ្នាំហើយដោយចោទប្រកាន់ពីបទសោកបញ្ញាស័យនិងសំគំនិតសោកបញ្ញាស័យពាក់ព័ន្ធទៅនឹងសំណុំរឿងនាងខុមចន្ទរាទីហៅស្រីមុំក៏ប៉ុន្តែតុលាការថាមិនទាន់មានភស្តុតាងគ្រប់គ្រាន់ដើម្បីកាត់ទោសនៅឡើយទេលោកអ្នកទាំងស្ដាប់ជីវិតមិត្តរីព័ត៌មានដាច់ឡែកមួយទៀតឯងថាពលរដ្ឋមួយចំនួនរអ៊ូរទាំពីផលលំបាកនិងបារម្ភពីសុវត្ថិភាពពេលធ្វើដំណើរឆ្
ដែលមានទីតាំងស្ថិតនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនដោយថាការដ្ឋានសំណងនោះតែងតែបង្កផលប៉ះពាល់ដល់អ្នកធ្វើដំណើរជារៀងរាល់ថ្ងៃលោកខុតសុគន្ធរីកាបន្ថែម អ្នករដ្ឋមន្ត្រីដូមាន្នាក់ដែលចាំដឹកភ្ញៀវក្បែរការដ្ឋានសំណងនោះគឺលោកសុកសុផាន់នេះឲ្យដឹងថាការដ្ឋានសំណងខុនដូនោះតែងតែបង្កការកកស្ទះចរាចរណ៍ជារៀងរាល់ថ្ងៃជាពិសេសម៉ោងទៅនិងម៉ោងចេញធ្វើការទាំងពេលព្រឹកទាំងពេលល្ងាចដោយមិនមានអាជ្ញាធរណាចាត់វិធានការនោះទេ លោកបន្តថាការដ្ឋានសំណងនោះបានយកចិញ្ចើមផ្លូវដាក់សម្ភារៈសំណងដូចជាដែករថយន្តដឹកខ្សាច់រថយន្តកឡុកស៊ីម៉ង់និងសម្ភារៈផ្សេងទៀតដែលជាហេតុធ្វើឲ្យមានការកកស្ទះចរាចរណ៍ជាប្រចាំកកស្ទះថ្ងៃទី ខ្លាចធ្លាក់នៅបងបារម្ភហងាយបារម្ភមើងធ្លាក់ខ្លាចតែអ្នកគ្នាដើរទៅតាមគេមខាងខាងហ្នឹងខ្លាចតែធ្លាក់ទៅអ្នកធ្វើដំណើរទេខ្ញុំចង់បងចង់ឲ្យគេរៀបចំថាធ្វើម៉េចអាគីមួយមួយធ្វើម៉េចឲ្យមានសណ្ដាប់ធ្នាប់មានសន្តិសុខត្រូវចេះការពារមើលចរាចរណ៍តាមដងផ្លូវកន្លែងយើងអាគីមួយមួយហ្នឹងវាចតដែរឡើងទៅពីរពីរដល់ពីរអញ្ចឹងគ្នាអ្នកធ្វើដំណើរទុក 3 ម៉ែត្រហើយឡានមកមួយគ្នាម៉ូតូជួនណាអែបគៀបមួយអាឡានទុកចោលនឹងមានចោលឡើងហ្នឹងហើយទៅងប់ងប់រហូតទៅគួរណាស់ចោលអ្នករដ្ឋមន្ត្រីដូមាណេទីតគឺលោកយិនប្រុសនិយាយថាពេលធ្វើដំណើរឆ្លងកាត់ម្ដងម្ដងលោកបារម្ភខ្លាចមានគ្រោះថ្នាក់ដោយថាការដ្ឋានសំណងនោះតែងតែលើកស្ទួយសម្ភារៈសំណងរំលងផ្លូវដោយមិនខ្វល់ពីការបង្កគ្រោះថ្នាក់ដល់មនុស្សដែលធ្វើដំណើរបង្កឲ្យខូចខាតផងដែរប៉ុន្តែមិនប៉ះពាល់ដល់អា
ពួកគាត់មិនចេះពួកអីគេតែធ្វើដំណើរដងតាមដងផ្លូវទី 1 សុយដៃទៀតសុយដៃកាត់ដំណើររងថ្ងៃទៅពេលធ្លាក់មកអត់បង្កឲ្យគេមានគ្រោះថ្នាក់ដោយសារថាគេសាដៃធ្លាក់លើ
Vì chất môn năng miền lẹ chỉ mong mà lửa thời lan kia đáy chứ. Xong lan kia ông bọn, lưu xì cổng cạt. Mà tất đây mà chất môn. Nâng ai hiệp trăm ai nhà thôi anh đây kia ai mơ tam đông lời nữa. Ở việc mọi mình sụi tay xong tay xong cắt chăng nâng ai gọi bằng co mình cố hạn ở khu này nâng là tôi đoàn tạo đoàn phá lấy Vì dù đi màn ai xong mà chắc cả đặt thàn xâm nóng chờ lời bằng phá lưu bán tế bẹp bốn cả đằng này nì Bởi tam cả chọc sai rồi bà kẹt xong cả nông cố bà chết ở đằng thá cả đặt thàn xâm nóng nút miền mà chắc chỉ chuồn chết chân Hãy thá à phì bà khăn chấm ca muốn ạ xa mạ tập hiếp khăn ông ca xâm rộp xâm rút xâm nạp thân uống อภิบาลคันจำกาโมนลูกปรุมสำคัญตัวสกอลท้าการทานสำนองคนโดนุบานบังกอกากเตี้ยจราจรหนึ่งบังกอกาเพคลาดดอนเนตฟูดำเนินเปิดเมนปนใต้ลูกทุลบานหาวมาจากการทานุโมในน้อมเจริญดองเฮยลูกปรุมสำคัญบานสัญญาท้าหนึ่งเจ้าปินนัดการในนี้บรรตอเตี้ยโดยทวยยังน้าสำหรับสำรวลมันอ้อยเมียนกากเตี้ยจราจรติดเตผลการศึกษาในดีสำนองนะฮะให้มาแนวดอก ลายดีตรงนี้ก็เป็นต่อบ้านแนวมาได้อันนี้จำเป็นต่อติดต่อในการทำการต่อไปที่หายเยี่ยมในบ้านหายดีหมดตามที่เรื่องเราเลี้ยงหายที่ไปดองหายเกิดในชีวิตทางหายปัญญาทางเรื่องนี้แต่ลายนี้คือลายเยี่ยมคือลำนองระบบมาได้แต่ยังไงให้เพิ่มบรรทายเรื่องต่อไปที่ทำงานหรือลำนองเรื่องทุกอย่างหายเป็นแน่เลยนะสกิลเนี่ยปีวัดมีเรื่องอื่นต่างๆเนี่ยเยอะเลยใหญ่มาแนวมาให้การบิดแค่ธนุชนำปีปอนอัปรามุยอภิบาลเรื่องนี้เพิ่มเป็น ลูกปัสเจตวงบานเจ้ยบำรามุยมันอ้อยการทานสำนองถมถมหนึ่งปุกปุกนองเรือธนิพนธ์เป็นโยตรุงเพลาหรือจิงยามเพลาสาเทระณะดะซอมเพเรสำนองเลยเจียปิเซฮามันอ้อยดะดองสตูจัวเพลาหรือเลือกซอมเพเรสรมลงเพลาโดยท้าดำใบบังกากากเกาะเสียจราจรหนึ่งบังกากรุธนะดอนเนตฟูดำเนอปนแต่บำรามนี้หากมันเมียนประสิทธิภาพนุตีโดยกี้สังเกตคืนการทานสำนองมวยจุ่มนุ่นมันอ้านอวตาม การปีชนำปีปอนด์ปรามวยนุการทานสำนองโนสตาร์โอลัมปิกบานบารบองแดงสาบชวบจมวยดังสังอาศัยสังกัดเลือกเมนสไลเนตดำเนินมันเนี่ยรวงระบุหนึ่งปีชนำกร้อยการทานสำนองนุบานทะเลได้ประแวงเจียงปีเมตปีเรือเกี้ยได้กำปองสางซองเตาจอมกบาสตรีมันเนี่ยได้กำปองจีมโตฉลองกัดบรรดาลอิสลามผ่องแดงขยมขุดสกุลวิโอดีพนมเป็น โลกในหนังสือจิตติมิตรีเตือนหนังเรื่องนโยบายนวัตยังทานในนอมปีคณะปะปัจจุบันกัมพูชีบานประกาศเก่าตู้คณะปะสงครุชีตบรรทบปีคณะปะประชามุ่ยจึงจะได้ทลายการหาประวัติสอบสายมีนผีลมเอียงหนึ่งมันไอกรีดหนึ่งมีนการเรืออ่างจอมปู้คณะปะในกระไรรัฐบาลการปีจุดนิกาโฆษณาโรคสมเด็จชนอดกรมประชาคมสังกัดอนาติบุญกันลงตือรีการบันเทมโดยโลกหุ่นวุฒิ แนวโน้มเปียกณะปะประชาชนกัมพูชีบรรจัตธาประปอนสอบสายไอกระจนทางอ้อบ้านอนุวัตรตรมตรตามฉบับหายการได้ประปอนตูรตู้มันบ้านสายเอากระณะปะสังครูชีตต่อสากระณะปะสังครูชีตมันบ้านเตะโต้งโจกไก่สนญาจูเลกับสายไหลขนงสกได้ทลายการบอกระณะปะประชาชนกัมพูชีบ้านมันจะเตียธาแนวโน้มเปียกณะปะประชาชนกัมพูชีส้มเกาโต้ยังได้อาหางกาจมปูการในเยื่อมูลบังกัดขมิ้นกาปิดหนึ่งขมิ้นกาตัวตัวเขาเตอร์บอกระณะปะสังครูชีตได้เทอร์มิ้นกาพรจรล้อมรอซาเทระณะมัดเตจิตหนึ่งอันตรายจ
ปัจจุบันนี้ก็ได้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 ปัจ
ប្រតិកម្មរបស់អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចនេះគឺដូចគ្នានឹងប្រតិកម្មរបស់សមាគមទូរទស្សន៍កម្ពុជាដែលបានចេញសេចក្តីថ្លែងការណ៍ដោយបន្ទោសថាមកពីគណៈបកប្រឆាំងមិនបានតាក់ទងជួលមកផ្សាយចំណែកអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសុវណ្ណមានប្រសាសន៍ថាលោកមិនចង់ចំណាយពេលឆ្លើយតបរឿងនេះទេខ្ញុំមិនចង់ប្រើប្រាស់ពេលវេលាឆ្លើយតបរឿងដែលអត់ប្រយោជន៍ទេខ្ញុំគ្រាន់តែសួរថាមានទូរទ
ប្រព័ន្ធផ្សព្វផ្សាយភាគច្រើនមានភាពលំអៀងមិនឯករាជ្យនិងមានការរើសអើងដោយថានៅថ្ងៃចុងក្រោយនៃការឃោសនាទូរទស្សន៍ទាំងអស់បានផ្សាយបន្តផ្ទាល់ឲ្យយុទ្ធនាការរបស់គណៈបកប្រជាជនកម្ពុជាប៉ុន្តែមិនផ្សាយពីយុទ្ធនាការរបស់គណៈបកដទៃទេសូមរំលឹកដែរថាក្នុងយុទ្ធនាការថ្ងៃចុងក្រោយនោះលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានចេញមុខឃោសនាជាលើកដំបូងក្នុងឆាកនយោបាយរបស់លោកដោយបានអះអាងថាគណៈបកកាន់អ
ទូរទស្សន៍ចំនួន8ប៉ុស្តិ៍អាយផ្សាយពីសកម្មភាពរបស់លោកដោយក្នុងមួយនាទី300ដុល្លារបើសិនជាជួលក្នុងតម្លៃដូចនេះគឺគណៈបកប្រជាជនកម្ពុជាត្រូវចំណាយអស់ប្រហែលជាង40ម៉ឺនដុល្លារដោយគ្រាន់តែជួលទូរទស្សន៍ផ្សាយ3ម៉ោងនៃយុទ្ធនាការចុងក្រោយរបស់ខ្លួននាយកប្រតិបត្តិនៃគណៈកម្មាធិការអព្យាក្រឹតនិងយុទ្ធធម៌ដើម្បីបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាឬហៅថាអង្គការនៃហ្វិចនឹងជាសមាជិកប
ខ្ញុំហ៊ុតវុធី VOD ភ្នំពេញ បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតដែលដឹងថាអាជ្ញាធរអគិសនីកម្ពុជាបានប្រកាសនៅថ្ងៃនេះថាចរន្តអគិសនីត្រូវបានកាត់ផ្ដាច់ទាំងស្រុងនៅទូទាំងប្រទេសបន្ទាប់ពីដាច់ចរន្តអគិសនីពីស្ថានីយ៍បញ្ជូនថាមពលពីខេត្តតាកែវអាជ្ញាធរអគិសនីកម្ពុជាបានប្រកាសបែបនេះទៅនៅលើទំព័រ អញ្ញាធរអគិសនីកម្ពុជាបានបញ្ជាក់ថាក្រុមហ៊ុនបច្ចេកទេសកំពុងតែធ្វើការត្រួតពិនិត្យនិងតបភ្ជាប់ចរន្តអគិសនីឡើងវិញឲ្យបានឆាប់អញ្ញាធរអគិសនីបានស្នើសុំការអនុគ្រោះខណៈដែលអ្នកប្រើប្រាស់តាមបណ្ដាញសង្គមសំទោសអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានត្អូញត្អែរអំពីការដាច់ចរន្តអគិសនីនេះថាមពលអគិសនីកម្ពុជាពី230គីឡូវ៉ាត់ត្រូវបានផ្គត់ផ្គង់ចេញពីប្រទេសវៀតណាមតាមរយៈបណ្ដាញបញ្ជូនថាមពលពីខេត្តតាកែវមកកាន់ទីក្រុងភ្នំពេញ លោកនាងស្ដាប់ជីទីមិត្តរីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនាងនឹងបានស្ដាប់បទយកម្មមួយដែលយាមពីតំបន់មួយនៅរាជធានីភ្នំពេញនៅតែមានចែកចាយគ្រឿងញៀនបើទោះបីជាអាជ្ញាធរចុះបោសសម្អាតហើយក៏ដោយ VOD លោកនៅនឹងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅល្ងាចថ្ងៃនេះជាដំបូងនេះយើងតាមដានស្ថានភាពវិវត្តជុំវិញសុខភាពមេដឹកនាំហ្វីលីពីនបន្ទាប់ពីលេចឮថាលោកមានបញ្ហាសុខភាពរដ្ឋាភិបាលហ្វីលីពីនបានចេញមកអះអាងថាប្រធានាធិបតីរ៉ូទីកូឌូទេតេមានសុខភាពធម្មតានិងមិនមានបញ្ហានោះទេចំពេលដែលមានក្តីបារម្ភអំពីអវត្តមានដ៏ចម្លែករបស់លោកពីភ្នែកមហាជនអស់រយៈពេលយ៉ាងយូរនៅក្នុងខែនេះនេះដោយយោងតាមការផ្សាយរបស
ដែលមានការប្រកាសថាលោកកំពុងមានបញ្ហាសុខភាពចុះទន់ខ្សោយហើយរដ្ឋាភិបាលកំពុងព្យាយាមលាក់បាំងបញ្ហានេះ លោកឌូទេតេបានបង្ហាញខ្លួនជាសាធារណៈកាលពីមួយសប្តាហ៍មុនអ្វីដែលធ្វើឲ្យអវតមានរបស់លោកខ្លាយទៅជារឿងធំនោះគឺដោយសារតែវិជ្ជាណៈរបស់លោកអំឡុងពេលលោកកាន់តំណែងជាប្រធានាធិបតីខណៈដែលកងទ័ពកំពុងតែប្រយុទ្ធតទល់នឹងពួកបះបោអ៊ីស្លាមជ្រុលនិយមអរិយៈពេល 6សប្តាហ៍មកហើយពួកបះបោអ៊ីស្លាមជ្រុលនិយមសព្វថ្ងៃនេះកំពុងកាន់កាប់ផ្នែកខ្លះនៃទីក្រុងម៉ារាវីស្ថិតនៅលើកោះមិនដាណៅភាគខាងត្បូងប្រទេសហ្វីលីពីន អ្នកនាំពាក្យប្រធានាធិបតីហ្វីលីពីនលោកអេណេស្តូអាបេឡាបានប្រាប់អ្នកសារព័ត៌មានថាលោកឌូទេតេមានសុខភាពល្អគ្រាន់តែលោកជាប់រវល់ធ្វើអ្វីដែលគាត់គិតថាចាំបាច់ធ្វើតែប៉ុណ្ណោះបលូនណេនីងស្ដាប់ជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅនេះយើងងាកទៅតាមដានព័ត៌មានស្ដីពីវិបត្តិនៃក្រុមហ៊ុនផលិតគ្រឿងបន្លាស់រថយន្តតាកាតា ក្រុមហ៊ុនផលិតគ្រឿងបន្លាស់រថយន្តជប៉ុនតាកាតាខបបានថ្លែងសុំទោសជនរងគ្រោះចំពោះកំហុសពងសុវត្ថិភាពរបស់ខ្លួនដែលជាប់ពាក់ព័ន្ធនឹងការស្លាប់មនុស្សយ៉ាងតិច16នាក់និងបណ្តាលឲ្យមនុស្ស180នាក់រងរបួសនៅទូទាំងពិភពលោកនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រ រយទ័របានផ្សាយថាក្រុមអ្នកគ្រប់គ្រងក្រុមហ៊ុននេះបានសម្ដែងការសុំទោសនៅក្នុងកិច្ចប្រជុំម្ចាស់ភៀសហ៊ុនរបស់ក្រុមហ៊ុនក្នុងនាមជាក្រុមហ៊ុនចុះបញ្ជីក្នុងផ្សារភៀសហ៊ុនក្រុមហ៊ុនតាកាតាបានដាក់ពាក្យក្តីធន់នៅជប៉ុននិងសហរដ្ឋអាមេរិកហើយបានព្រមព្រៀងលក់ទៅឲ្យក្រុមហ៊ុនចិនខីសេសធីស៊ីស្តេមដែលមានមូលដ្ឋាននៅអាមេរិកក្នុងតម្លៃ1.6ពាន់លានដុល្លារ ជាក្រុមហ៊ុនជប៉ុនដ៏ធំដែលបានខ្សែធនក្រុមហ៊ុនតាកាតាបានប្រឈមមុខនឹងបំណុល10ពាន់លានដុល្លារដែលបណ្ដាលឲ្យក្រុមហ៊ុននេះប្រឈមមុខនឹងការប្រមូលត្រឡប់មកវិញនៅពងសុវត្ថិភាពនិងបណ្ដឹងអស់រយៈពេល7មួយទសវត្ស
ក្រុមហ៊ុននេះត្រូវបានគេជឿថានឹងប្រមូលត្រឡប់មកវិញនៅរថយន្តប្រហែល100 20៥លានគ្រឿងនៅឆ្នាំ2019ខាងមុខក្នុងនោះមាន60លានគ្រឿងនៅសហរដ្ឋអាមេរិកបាឡូនេះនឹងស្ដាប់ជាទីមេត្រីយើងងាកទៅតាមដានបញ្ហាដែនដីទីក្រុងហុងកុងឯនោះវិញអភិបាលក្រុងហុងកុងចុងក្រោយគេបង្អស់របស់អង់គ្លេសបាននិយាយថាពិភពលោកកំពុងតែសម្លឹងមើលទីក្រុងមួយនេះចាត់ទុកជាការសាកល្បងមួយថាតើចិននឹងរក្សាសម្ដីរបស់ខ្លួនឬយ៉ាងណា នេះដោយយោងតាមការផ្សាយរបស់ទីភ្នាក់ងារព័ត៌មានAFP ហើយលោកគ្រីសផាថិននិយាយថាលោកស៊ីគួរតែបញ្ជាក់ឡើងវិញពីចំហររបស់រដ្ឋាភិបាលក្រុងពីកាំងក្នុងការគោរពទៅតាមកិច្ចសន្យាស្វ័យយ័តមួយហៅថាប្រទេសមួយប្រព័ន្ធពីរលោកគ្រីសផាថិនបានកត់សម្គាល់ថាថ្មីៗនេះក្រុងពីកាំងកាន់តែរឹតកណ្ដាប់ដៃរបស់ខ្លួនទៅលើទីក្រុងហុងកុងនៅមុនដំណើរទស្សនកិច្ចរបស់លោកស៊ីទីក្រុងហុងកុងបានពើប្រទះនឹងការតវ៉ាជាច្រើនពីសំណាក់សកម្មជនគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យខណៈដែ
បានលោកនាយនិងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយនៅល្ងាចថ្ងៃនេះយើងតាមដានសម្ដីប្រមុខសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលបានថ្លែងរិះគន់ទៅលើមេដឹកនាំធំៗលើពិភពលោកមន្ត្រីជាន់ខ្ពស់ទទួលបន្ទុកផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានថ្លែងរិះគន់នយោបាយរដ្ឋមន្ត្រីអង់គ្លេសអ្នកស្រីធេរេសាមេចំពោះសន្តរកថាអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតដែលអ្នកស្រីលើកឡើងថាច
ការសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោកស៊ីតរ៉ាអាតអាល់ហ៊ូសែនបានថ្លែងនៅទីក្រុងឡុងនៅថ្ងៃនេះថាមិនថាអ្វីជាចេតនាស្ថិតនៅពីក្រោយសន្តិរដ្ឋថារបស់អ្នកស្រីទេសម្ដីរបស់អ្នកស្រីមេពិតជាគួរឲ្យសោកស្ដាយណាស់ លោកបានចាត់ទុកសម្ដីអ្នកស្រីមេជាអំណោយមួយពីមេដឹកនាំលោកខាងលិចដ៏ធំសម្រាប់មេដឹកនាំផ្ដាច់ការនៃជំនាញពិភពលោកដែលបានរំលោភបំពានសិទ្ធិមនុស្សដោយឥតអៀនខ្មាសនៅក្រោមស្លាកប្រយុទ្ធប្រឆាំងនិងអំពើភេរវកម្មលោកស៊ីតក៏បានថ្លែងផងដែរថាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីកូឌូទេតេសុទ្ធតែកំពុងរំលោភសិទ្ធិមនុស្សដោយបានគាំទ្រអំពើទីរណកម្មនិងការសម្លាប់មនុស្សក្រៅប្រព
ទាំងមូលកំពុងកើតឡើងយ៉ាងពិតប្រាកដ លោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com បាទលោកនាងស្ដាប់ជាទីមេត្រីរំលឹកកាលពីបួនខែមុនរដ្ឋាភិបាលបានបញ្ជាឲ្យកងកម្លាំងអាជ្ញាធរចុះទៅបោះសម្អាតទីតាំងដែលល្បីយូរណាស់មកហើយដែលជាកន្លែងចាចាយនិងប្រើប្រាស់គ្រឿងញៀនដ៏ធំមួយនៅក្នុងរាជធានីភ្នំពេញនោះគឺតំបន់ត្រពាំងឈូកតំបន់ត្រពាំងឈូកដែលត្រូវបានរដ្ឋាភិបាលបោះសម្អាតនោះ នៅពេលនេះបើទោះបីជាគ្មានកន្លែងប្រើប្រាស់ទៀតក៏ដោយតែសកម្មភាពនៃការចែកចាយនៅតំបន់នោះត្រូវបានប្រជាពលរដ្ឋអះអាងថានៅតែមានដោយថាគ្រាន់តែរូបភាពតិចតួចជាងមុនប៉ុណ្ណោះសូមស្ដាប់បទយោការដែលរៀបរៀងជូនដោយលោកហ៊ុនសេរីវត្ត បតតាមផ្លូវលំតូចមួយមុខមន្ទីរពេទ្យព្រះកុសុមៈហៅពេទ្យលោកសង់អ្នកនឹងឃើញមានសារក្រមមួនមួយតែស្ងប់ស្ងាត់នឹងគ្មានភ្លើងបំភ្លឺផ្លូវនៅពេលរាត្រីនោះហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺមានផ្លូវតូចៗជាច្រើននៅតាមផ្លូវលំនោះដែលចូលទៅកាន់ផ្ទះពលរដ្ឋដែលសាងសង់ដោយឈើនិងមានផ្លូវជាច្រើនខ្វាត់ខ្វែងនៅខាងក្នុងនោះទៀតតំបន់នោះហើយដែលជាតំបន់ត្រពាំងឈូកដែលត្រូវបានអាជ្ញាធរចុះទៅបង្ក្
ដែលបានរកស៊ីនៅទីនោះនៅតែបង្ហាញក្តីបារម្ភថានៅតែកើតមានការប្រើប្រាស់និងចែកចាយគ្រឿងញៀនដដែលតែតូចៗនិងស្ថិតនៅក្នុងរូបភាពក្នុងការចែកចាយលាក់លៀមជាងមុន
អង្គុយលើម៉ូតូនិងសុំមិនឲ្យបញ្ចេញឈ្មោះបរិវ័យកណ្ដាលអាយុ 37 ឆ្នាំដែលជាអ្នករត់ម៉ូតូដុបនិងរស់នៅក្នុងតំបន់នោះថាការចាយចាយគ្រឿងញៀននៅក្នុងតំបន់នេះនៅតែបន្តកើតមានតែមិនសូវសកម្មដោយពីមុននោះទេនៅពេលថ្ងៃតែថានៅពេលយប់គឺមានអ្នកចាយចាយឡើងទៅផ្លូវខាងលើដើម្បីធ្វើសកម្មភាពដែលពេលវេលានៃការចាយចាយនោះគឺចាប់ពីម៉ោង 8:00 ល្ងាចទៅ ក្រោកពេលឡើងធ្វើកោងហើយចិត្តតាមហ្នឹងក្បួយងុំហ្នឹងបើថាមិត្តមិនអាក្រមហាងលើនៅដដែលតែមកបំបីអញ្ចឹងមកបំបីរហូតដល់ចិត្តលើបើគេនេះខាងតាមខាងដឹងហ្នឹងខ្ញុំចាំដឹងធ្វើការឲ្យដឹងទុំហ្នឹងតែយើងនិយាយទៅវាបាក់ប៉ះពណ៌គេហ្នឹងខ្ញុំថា លោកបារម្ភថាការនៅតែលាក់លៀមនិងនៅតែមានការចាយចាយនេះលោកបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួននិងអនាគតរបស់កូនរបស់លោកដែលកំពុងសិក្សាលោកចង់ឲ្យរដ្ឋាភិបាលធ្វើយ៉ាងណាលោកបំបត្តិគ្រឿងញៀននេះចេញឲ្យអស់កុំឲ្យមានការចាយចាយគ្រឿងញៀននេះបន្តទៀត ហើយខ្ញុំប្រាប់តែមិនហ៊ានបញ្ចេញឈ្មោះព្រោះខ្លាចប៉ះពាល់ទៅដល់ការរកស៊ីរបស់ខ្លួនបរិវ័យប្រហែល50ឆ្នាំម្នាក់ដែលជាម្ចាស់ហាងគុយទាវនៅផ្សារបឹងឈូកឲ្យដឹងថាលោកឃើញមានការចាយចាយគ្រឿងញៀននៅតំបន់នេះស្ទើរជារៀងរាល់ថ្ងៃដោយមានការលាក់បាំងតែលោកថាលោកមិនហ៊ានរាយការណ៍ទៅអាជ្ញាធរទេព្រោះខ្លាចមានបញ្ហាដល់គ្រួសាររបស់ខ្លួនជួនកាលតាមបាញ់ទៅតាមផ្លូវជាតិក៏មានឃើញខ្ញុំឃើញ อันนั้นนะยอมแบบยืนหักใจสักตามเพลิดเพลินยืนก็มีเนี่ยเพลิดทมทมน้ำเคยนะจะไปจับไปดูว่ามันมีไหนมีดาวนะมันยังหักใจหักหนาวบอกกินลวกเงียนนึกดูตะเกียงมันจังบ้านจะไหนเลยเรื่องไหนมันจังบ้านจะไหนเลยตัวนี้ให้ยืนตะเรียกกาไหมเรียกกาบอกกินสับยืนนึกทำไมเจอ គេហៅស៊ីហៅតែគេមកនឹងផ្សេងសំខាន់លើសមត្ថកិច្ចគេតាអាចារ្យឃើញមកដល់ខ្លួនបន្ទាប់ពីចុះបង្ក្រាបកាលពីខែកុម្ភៈឆ្នាំ2017មកទីតាំងសន្តិសុខមួយត្រូវបានដាក់តាំងនៅប្រចាំការក្បែរតំបន់នោះដែលមានប្រជាការពារនៅចាំយាមមក24ម៉ោងដើម្បីទទួលការរាយការណ៍ពីប្រជាជនពីបទល្មើសគ្រឿងញៀននេះ អង្គុយនិយាយគ្នានៅក្នុងទីស្នាក់ការបញ្ជាការស្រាលនៅតំបន់ត្រពាំងឈូកប្រជាការពីដែលនៅប្រចាំការនៅតំបន់នោះលោកចំរស្មីអាយុ 51 ឆ្នាំបានប្រាប់អ្នកយកព័ត៌មាន VOD ថាលោកទទួលស្គាល់ថាបញ្ហាគ្រឿងញៀននៅតំបន់នេះគឺមិនទាន់បានបង្ក្រាបទាំងស្រុងនោះទេដោយថាតំបន់នេះស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខណ្ឌចំនួន 2 គឺខណ្ឌទួលគោកនិងខណ្ឌសែនសុខតែទោះជាយ៉ាងណាលោកបានអះអាងថាគ្រឿងញៀននៅតំបន់បឹងឈូកនេះត្រូវបានដោះស្រាយបាន 85% ហើយអានោះខាងសមត្ថកិច្ចខាងគ្រូគោគ្រូគ្រប់គ្រងគ្រប់គ្រងគ្រូគោ មានឡាឡមកលើលើមានខ្លះបាត់បាយបាត់បាយអញ្ចឹងណាអានោះខាងខាងគ្រូគោបើខាន់ពួកខ្ញុំនេះតែសុខអត់មានអត់មានធ្វើខ្វាច់តាមខ្នងអត់មានអត់មានតែលើនោះចន់ចេញមកមកដបមកពីអញ្ចឹងណាយប់យូរដែរបាទតែខាងក្រោមក៏អត់មានទេអត់មានអត់មានបើខ្នងនោះវាមានដំយាមដែរអត់ទៅមិនទេទេយូរគលិសអីក៏មកចុកចាំដល់កាលដែរ ប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំអេងថាបញ្ហាគ្រឿងញៀនដែលនៅតែបន្តនៅតំបន់បឹងឈូកនេះព្រោះក្នុងយុទ្ធនាការដែលធ្វើកន្លងមកនោះមិនទាន់មានព័ត៌មានពីការចាប់បានមេខ្លោងធំណាម្នាក់មកធ្វើការផ្តន្ទាទោសនោះទេដែលធ្វើឲ្យមេខ្លោងធំធំទាំងនោះនៅតែប្រើប្រាស់តំបន់នេះចាយចាយដដែលលោកថាបញ្ហានេះអាចបណ្តាលមកពីមេខ្លោងគ្រឿងញៀននោះមានខ្នងបង្អែកធំធំដើម្បីការពារការចាយចាយគ
ជាជាមួយធំមែនទែនគេអត់ស្អីចេញមុខអញ្ចឹងទៅគេប្រើការដែលកូនចៅរេរងឬក៏គេប្រើតាមអ្នកដែលចែកចាយរបស់គេមួយចំនួនតូចតាចឹងទៅដែលធ្វើឲ្យពិបាកនឹងបែរចាំហើយមានអានេះទីមួយឬទីពីរទៀតថ្នោជាពូជាមួយជួយដល់គ្រឿងធំធំនោះហើយមានថ្នោធំធំដែរអញ្ចឹងណាហើយអ្នកធំពិបាកនឹងធ្វើការអើ
បតាមលោកគឹមអេងដើម្បីដោះស្រាយបញ្ហាគ្រឿងញៀននៅតំបន់នោះគឺត្រូវរៀបចំសន្តិសុខជាប្រចាំនិងត្រូវស្វែងរកអ្នកដែលចែកចាយនិងមេខ្លងគ្រឿងញៀននៅតំបន់នោះយកមកផ្ដន់ទីតោះជាពិសេសគួរតែជំរុញលើកទឹកចិត្តប្រជាជនឲ្យបង្កើតជាសហគមន៍ដើម្បីតាមដានពីការចិញ្ចូលនិងកំណត់មុខសញ្ញារីការទៅសមាជិកហើយអាជ្ញាធរមូលដ្ឋានគួរតែមានទំនាក់ទំនងល្អជាមួយពលរដ្ឋនៅតំបន់នោះផងដែរ គរំលឹកផងដែរថាការពីចុងខែមករាកន្លងទៅរដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសខេងបានបញ្ជាឲ្យអាជ្ញាធររាជធានីភ្នំពេញសហការជាមួយនឹងអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបង្ក្រាបគ្រឿងញៀននៅតំបន់ត្រពាំងឈូកឲ្យបានក្នុងរយៈពេល1ខែលើពីនេះលោកក៏បានបញ្ជាឲ្យតាមរកចាប់ខ្លួនមេខ្លងជួញដូរនៅតំបន់នេះផងដែរតែយុទ្ធនាការរបស់រដ្ឋាភិបាលនេះមិនទាន់ចាប់ខ្លួនមេខ្លងណាម្នាក់នៅតំបន់ត្រពាំងឈូកបា
nâng khoát khluôn mà nụ bàn chiêng bạm buồn bỏ nẹ. Nhóm Khôn Sài Vọt, VOD, Phnom Penh. Lúc nè, ai phát đo bỏ đồng miễn mà căn VOD, 8 tù sạp lễ. Sơn cây sập bí, cây sập bí, đọc rằm bún, sơn bí, nâng sốt học sấp, hà sấp, hà sấp, nâng hà sấp. បាទលោកនាងសាជាទីមេត្រីមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញនៅក្នុងកិច្ចពិភាក្សាមួយនៅថ្ងៃអង្គារនេះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបានប្រកាសថានឹងលុបលំនៅឋានក្នុងតម្លៃទាបជាង 30 ដុល្លារមួយទៀតដែលដឹងថាក្រុមការងារពិសេសសិទ្ធិលំនៅឋានបានចេញលិខិតចំហមួយប្រមានថាបញ្ហាដីធ្លីនៅតែជាកត្តាចម្បងមួយទាញទម្លាក់ប្រជាប្រិយភាពរបស់គណៈបកកណ្ដាលអំណាចបើរដ្ឋាភិបាលមិនព្យាយាមរកដំណោះស្រាយបញ្ចប់ចំនួននេះមុនការបោះឆ្នោតថ្នាក់ជាតិឆ្នាំ 2018 មកដល់ ចេកដីថ្លែងការចុះថ្ងៃទី 26 ខែមិថុនាក្រុមការងារពិសេសសិទ្ធិដំណើរឋានបានកត់សម្គាល់ថាសហគមន៍មានចំនួនដីធ្លីនៅរាជធានីភ្នំពេញចំនួន 36 នៅក្នុងនោះមាន 27 សហគមន៍បានបោះឆ្នោតទម្លាក់ចៅសង្កាត់របស់គណៈបកកណ្ដាលអំណាចនិងមានតែ 8 សហគមន៍ទេដែលបានបោះឆ្នោតគាំទ្របន្ត បន្ថែមលើសេចក្តីថ្លែងការណ៍នេះមន្ត្រីព័ត៌មាននិងច្បាប់របស់ក្រុមការងារពិសេសសិទ្ធិលំនៅឋានលោកស្រីសុភ័ក្របានលើកឡើងថាសហគមន៍ដែលព្រមទទួលការសន្យាជាបណ្ដោះអាសន្នមុនការបោះឆ្នោតឃុំសង្កាត់លោកថាពួកគេនឹងមិនបោះឆ្នោតឲ្យបកកាន់អំណាចនោះទេបើដំណោះស្រាយមិនត្រូវបានធ្វើឡើងមុនការបោះឆ្នោតជាតិចូលមកដល់នៅឆ្នាំ 2019ដែលមានបញ្ហាដីធ្លីហើយពួកគេនៅតែបន្តជាប់ឆ្នោតនោះលោកថាដោយសារតែការដោះស្រាយរបស់អាជ្ញាធរអាចឲ្យពលរដ្ឋទទួលយកបានគ្មានការបដិសេធជាមិនខំដោយសហគមន៍មួយចំនួនដោយលោកលើកទីហោដូចជាអ្នករស់នៅលើអគារបដិញនៅក្នុងសង្កាត់ទន្លេបាសាក់ជាដើមទោះយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុយសានបានលើកឡើងថាគោលការណ៍របស់គណៈបកបានជំរុញករណីនេះក៏ប៉ុន្តែលោកថាអ្វីដែលនៅសេសសល់ដោយសារតែពលរដ្ឋមួយចំនួនមិនទាន់ម
ចៅសង្កាត់ទាំងអស់ក្នុងរាជធានីភ្នំពេញក៏ប៉ុន្តែនៅឆ្នាំ 2017នេះគណៈបកកណ្ដាលអំណាចមួយនេះបានបាត់បង់តំណែងចៅសង្កាត់អស់ចំនួន 55 ទៅគណៈបកប្រឆាំងក្នុងចំណោម 105សង្កាត់ បាទលោកនាងសាជាទីមិត្តរីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបាននាំសកលនិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា